Ok, số này là cái số phát có một căn channel rồi bọc mai Cisco Learning. Ok, hay xem ra video ngày ní nhóm trong bằng hai đối trên này nom nhà tạo cái để tôn tên năng DHCP Failover nên là server P1 đọc mùi. Ok, chẳng xem đẹp để tôn chung một năng DHCP configuration nhóm có ban hai nhà nhà tạo cái rồi lấy nơi video muốn. Ok, chẳng nhà tạo cái ai chỗ tầm mở bán là channel của mai Cisco Learning. Ok, chẳng nói lại xem về video ngày ní cứ focus tới là cả configure DHCP Failover. Ok, chẳng đôi để nét ở này bạn khơi như là rụng này hết cứ dương miền DHCP chung đồn pi. Ok, chẳng DHCP thì mới cứ đã tua thôi chỉ primary, DHCP thì pi cứ đã tua thôi chỉ secondary,ឬក៏យើងអាចនិយាយថា standby, primary active, secondary standby. Ok, chẳngសម្រាប់ purpose video ថ្ងៃនេះគឺយើងចង់ configure DHCP failover សម្រាប់ assign DHCP ទៅកាន់ client in case នៅពេលដែល DHCP primary down អញ្ចឹង user នឹងនៅតែអាច access ទៅកាន់ DHCP secondary បានអញ្ចឹង user គាត់អាចនៅតែប្រើប្រាស់ធម្មតាអញ្ចឹងអត់មានដាច់អីទាំងអស់ទេលុះត្រាបើសិនទោះបីជាខាង primary down ក៏ដោយ user នៅតែអាច access ទៅកាន់ secondary បានអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចាប់ផ្ដើមទៅកាន់ depth យើងទាំងអស់គ្នាដល់ពេលទៀតខ្ញុំនឹងសួរអ្នកទាំងអស់គ្នាតើអ្វីខ្លះដែលមាននៅលើ configuration DHCP failover អូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចាប់ផ្ដើមទៅធ្វើការអនុវត្តទាំងអស់គ្នាអូខេអញ្ចឹងមុននឹងយើង log in ចូលទៅកាន់ DHCP ដែលដើរតួធ្វើជា primary secondary ហើយនឹង Windows 10 ដែលដើរតួធ្វើជា user ដើម្បីយើងធ្វើការ testing ផងដែរអូខេអញ្ចឹងសម្រាប់ថ្ងៃនេះគឺខ្ញុំធ្វើការអនុវត្តនៅលើ Windows Server 2016 ដែលមាន DHCP ដែលដើរតួធ្វើជា primary secondary ហើយនឹង Windows 10អូខេឥឡូវយើងចាប់ផ្ដើមធ្វើការ login ចូលទៅកាន់ primary DHCP ទាំងអស់គ្នាអូខេឥឡូវខ្ញុំចូលមក secondary មួយទៀតអូខេឥឡូវយើងចូលមកកាន់ DHCP ដែលដើរតួធ្វើជា primary ហើយខ្ញុំចូលទៅ review អ្នកទាំងអស់គ្នាមើលបន្តិចទៅខ្ញុំចូលទៅ server manager ហើយខ្ញុំចូលមកកាន់ tool DHCP ខ្ញុំបិទអានេះចោលអូខេអញ្ចឹងនៅក្នុង DHCP ដែលដើរតួធ្វើជា primary នេះគឺយើងបាន configure scope វាដែលមានឈ្មោះថា LAN subnet នេះហើយ IP ដែលយើងបាន assign វាគឺ start ពីលេខ100ទៅដល់110អូខេហើយអញ្ចឹងនៅក្នុងនោះវាមាន DNS ផងដែរហើយនេះ gateway ហើយនេះ DNS យើងប្រើ DNS ចំនួន2 DNS ទី1គឺជា IP លេខ100 DNS ទី2គឺ IP លេខ101ណាអូខេអញ្ចឹងនៅក្នុង server ដែលដើរតួធ្វើជា primary នេះវាមាន rule 3ទី1 AD DNS ហើយនិង DHCP server អានេះដូចគ្នាមានAD DNS ហើយនិង DHCP server ដែលដើរតួធ្វើជា secondary អូខេហើយសម្រាប់ lab ថ្ងៃនេះrequire ឲ្យអ្នកនរគ្នាមាន DHCP ចំនួន2ណាក៏ដូចជា Windows server ចំនួន2ហើយមួយទៀតគឺ Windows client សម្រាប់យើង testing ឥឡូវខ្ញុំ log ចូល Windows client សិនចង់ដឹងថា configuration ដែលយើងបាន configure ពីមុនវាដើរអត់អញ្ចឹង IP នេះគឺនៅចន្លោះនេះពីលេខ100ទៅលេខ101នេះអូខេច្រឡំចន្លោះពីលេខ100នេះទៅលេខ110នេះតើវាបោះទៅឲ្យកាន់ client អត់អូខេឥឡូវខ្ញុំចូលមកកាន់ client សិនអូខេឥឡូវខ្ញុំបើក Windows លេខ2មកទៅដោយសារតែលេខ1នេះដូចវាកាំង
ចឹងនៅលើ DHCP server ទី2គឺខ្ញុំអត់ទាន់បានតម្លើង service DHCP វាទេទីទៀតខ្ញុំនឹងបង្ហាញអ្នកនរគ្នាអូខេចឹងអត់មានទេណាចឹង requirement របស់យើងគឺនៅលើ DHCP secondary គឺយើងត្រូវតែតម្លើង service DHCP ដូចគ្នាណាដូចនៅលើទី1ដូចគ្នាអូខេឥឡូវខ្ញុំចូលមកទី2សិនអូខេ window client ទី2ណាទី1ខ្ញុំបិទចោលហ្មងទៅដោយសារតែប្រហែលជាវា error អូខេអញ្ចឹងខ្ញុំចូលមកមើល IP វាបន្តិចតើវាចាប់បាន IP លេខប៉ុន្មានអូខេចឹងអ្នកនរគ្នាធ្វើការរងចាំតិចទៅខ្ញុំធ្វើការ release IP វាសិនឲ្យវាចាប់ IP ថ្មីអូខេ103ខ្ញុំចូលមកមើលសិនឲ្យអ្នកនរគ្នាមើលថាខ្ញុំអត់បានដាក់វាជា static ទេណាអូខេអញ្ចឹងខ្ញុំ option IP អញ្ចឹង DHCP server គឺវាចាប់ចេញពី DHCP server ដែលយើងបាន configure វាណាអូខេឥឡូវខ្ញុំ IP config/all អូខេ DHCP អូខេនេះ IP វានេះឥឡូវខ្ញុំធ្វើការ release វាមួយទៀតសិនអូខេអញ្ចឹងខ្ញុំ renewអូខេអញ្ចឹងយើងទុកឲ្យវានឹងសិនទៅឥឡូវយើងចូលមកការងាររបស់យើងអូខេអញ្ចឹងនៅលើ primary គឺយើងបាន configure DHCP រួចរាល់ហើយណាអូខេអញ្ចឹងអ្នកនរគ្នាអាចទៅមើលវីដេអូមុនបានខ្ញុំក៏បានបង្ហាញអ្នកនរគ្នាផងដែរតាក់ទងជាមួយនឹងការ configure DHCP server អូខេអញ្ចឹងសម្រាប់វីដេអូថ្ងៃនេះគឺយើង focus ទៅលើការ configure DHCP cluster ឬក៏ការ configure DHCP failoverអូខេអ្វីដែលយើងត្រូវធ្វើគឺយើងធ្វើនៅលើ server ទី2ដែលដើរតួធ្វើជា DHCP primary secondary sorry អូខេឥឡូវយើងចូលមកកាន់ server manager បន្តមកទៀតយើងធ្វើការដំឡើង service DHCP ណានៅលើ Windows Server 2016 DHCP ទី2នេះដែលដើរតួធ្វើជា secondary ខ្ញុំ add rule next ហើយខ្ញុំ select យក DHCP server next install អូខេចឹងអ្នកនរគ្នាឃើញណាគឺវាចាប់យក IP នៅ rank ដែលយើងបាន configure នៅលើ primary ណានេះ IP កតុយ103